Well, how's everyone doing tonight? តើបងប្អូនសុខសប្បាយទេល្ងាចនេះ Are you ready to see the presence of God បងប្អូន fall? ត្រៀមហើយនៅដើម្បីមើលឃើញព្រះវត្តមានព្រះអង្គប៉ះពាល់យើងនៅល្ងាចនេះថែមទៀត You know, the 11th chapter of Isaiah talks about Jesus and how the Spirit of God fell on him. អេសាយចំពុកទី11បាននិយាយអំពីរបៀបដែលព្រះវត្តមាននិងព្រះវិញ្ញាណរបស់ព្រះអង្គប៉ះពាល់និងបំពេញនៅក្នុងជីវិតរបស់យើង Isaiah 11:1 says, "The Spirit of the Lord will rest upon him." នៅក្នុងអេសាយចំពុក11ខបាននិយាយថាព្រះវិញ្ញាណរបស់ព្រះជាម្ចាស់បានសន្ធិដ្ឋនៅលើខ្ញុំ A spirit of wisdom and knowledge, គឺជាព្រះវិញ្ញាណនៃប្រាជ្ញានិងចំណេះដឹង spirit of understanding and power, ជាវិញ្ញាណដែលឲ្យជាព្រះវិញ្ញាណដែលឲ្យយើងយល់អំពីរដ្ឋាភិបាល and a spirit of the fear of the Lord. ជាវិញ្ញាណដែលឲ្យយើងគោរពកោតខ្លាចព្រះអង្គម្ចាស់ So God comes to us in different expressions of himself. ព្រះវិញ្ញាណរបស់ព្រះអង្គចូលមកកាន់យើងក្នុងរបៀបផ្សេងទៀតនៅក្នុងជីវិតរបស់យើង He's coming tonight in a spirit of power. ហើយនៅថ្ងៃនេះព្រះអង្គនឹងយាងចុះមកជាមួយនឹងព្រះវិញ្ញាណដែលពេញដោយរដ្ឋាភិបាលរបស់ព្រះអង្គម្ចាស់ In a direct confrontation between the kingdom of God and the kingdom of darkness. ហើយនឹងនាំយើងឲ្យយើងប្រឈមមុខហើយធ្វើសង្គ្រាមជាមួយនឹងព្រះរាជរបស់រវាងព្រះរាជរបស់ព្រះជាម្ចាស់ហើយនឹងរាជជាអាចារ្យរបស់មាសាតាំង Jesus said, "If I cast out demons by the finger of God, then the kingdom of God is coming to your midst." ព្រះអង្គព្រះបន្ទូលថាប្រសិនបើខ្ញុំបណ្ដេញមាសាតាំងដោយប្រើនៅព្រះហស្ថរបស់ព្រះអង្គនៅកន្លែងណាមានន័យថាព្រះរាជរបស់ព្រះអង្គគឺនៅកន្លែងនោះហើយ So we're going to ask the Spirit of God, the Spirit of power, to come on us. ហើយយើងនឹងអញ្ជើញព្រះវិញ្ញាណរបស់ព្រះអង្គជាព្រះវិញ្ញាណដែលមានរដ្ឋាភិបាលមកសន្ធិដ្ឋនៅលើយើងនៅថ្ងៃនេះ We want to break some bondages out of our lives. យើងនឹងបំបែករនាំងមួយចំនួននៅក្នុងជីវិតរបស់យើង I would like, before I start, to introduce the man who's traveling with me. មុននឹងខ្ញុំចាប់ផ្ដើមខ្ញុំចង់ណែនាំឲ្យលោកអ្នកបានស្គាល់បរិសម្នាក់ដែលធ្វើដំណើរជាមួយខ្ញុំ This is Jeff Armstrong. គាត់ឈ្មោះ Jeff Armstrong He has his own ministry over on the East Coast. គាត់មានពន្ធកិច្ចរបស់គាត់នៅសហរដ្ឋអាមេរិក And he's teaching me all he knows. គាត់បង្រៀនអ្វីដែលគាត់ដឹង You know, tonight when I was, actually the whole day, I was thinking I only have one opportunity to share, and I wanted to share something that could touch more people than others. ហើយថ្ងៃនេះខ្ញុំគិតរយៈពេលមួយថ្ងៃខ្ញុំគិតអំពីឱកាសនេះខ្ញុំមានឱកាសតែម្ដងនៅថ្ងៃនេះដើម្បីបង្រៀនខ្ញុំចង់បង្រៀនអ្វីមួយដែលប៉ះពាល់ទៅកាន់លោកអ្នកបងប្អូនដែរ I know you're coming up on your New Year's, and it's a lot of demonic activity, and I thought about teaching on witchcraft, but I changed my mind. ហើយខ្ញុំបានគិតថានៅក្នុងខែនេះគឺជារដូវចូលឆ្នាំខ្មែរហើយនឹងមានសកម្មភាពដែលតាក់ទងជាមួយនឹងទេវតាជាមួយនឹងវិញ្ញាណអាក្រក់ច្រើនទៀតហើយខ្ញុំចង់បង្រៀនអំពីបណ្ដាសាប៉ុន្តែខ្ញុំចាប់ផ្ដើមដូរមេរៀន The reason being, not everyone has spirits of witchcraft. សំទោសខ្ញុំចង់ចែកចាយអំពីវិញ្ញាណមន្តអាគមប៉ុន្តែខ្ញុំគិតថាមនុស្សគ្រប់គ្នាមិនមែនសុទ្ធតែបានប៉ះពាល់ជាមួយនឹងវិញ្ញាណមន្តអាគមប្រមាណទេ So I settled on a subject that is the most relevant to everyone here. ដូច្នេះខ្ញុំនឹងចែកចាយអំពីប្រធានបទមួយដែលវានឹងឆ្លើយតបឲ្យប៉ះពាល់មកកាន់ជីវិតរបស់យើងគ្រប់គ្នា I want to talk to you tonight about the stronghold of rejection. ខ្ញុំចង់ចែកចាយជាមួយលោកបងប្អូនអំពីបន្ទាយរឹងមាំនៃការបដិសេធ We're going to read a passage of scripture, but before we do, I want to share an experience I had back in 2000. ខ្ញុំចង់ចែកចាយនៅក្នុងអត្ថបទគម្ពីរមួយប៉ុន្តែមុននឹងចែកចាយខ្ញុំចង់ប្រាប់អំពីរឿងរបស់ខ្ញុំមួយនៅក្នុងឆ្នាំ2000 I've worked with the same man now for 39 years. ខ្ញុំបានធ្វើការជាមួយនឹងមនុស្សម្នាក់រយៈពេល39ឆ្នាំហើយ So back in 2000, he and I had worked together for 20 years. នៅក្នុងឆ្នាំ2009នោះខ្ញុំហើយនឹងគាត់ទៅយើងធ្វើការជាមួយគ្នាយូរឆ្នាំហើយ We have a great relationship មានតំណែង together. ល្អជាមួយគ្នា So one day he comes to me and he says, "Hey Jess, we have a whole group of pastors coming down from ហើយ Canada. มื่อគាត់និយាយថា Jess យើងមានក្រុមរបស់អ្នកដឹកនាំនិងគ្រូគង្វាលមួយចំនួនដែលគាត់មកពីកាណាដាមកជួបជុំគ្នានៅនេះ He said, "There's one that's a psychiatrist. I want you to pray for him." គាត់និយាយអំពីមនុស្សម្នាក់គាត់គឺជាយើងប្រើពាក្យថាចិត្តសាស្ត្រចឹងចោះបាទចិត្តវិទ្យាសំទោស I said, "You pray for him. He's your friend." ហើយគាត់ថាអធិដ្ឋានឲ្យម្នាក់ហ្នឹងហើយយើងថាចាំឲ្យលោកចាំឲ្យគាត់អធិដ្ឋានឲ្យវិញពីព្រោះគាត់ស្គាល់គ្នាហើយ He said, "No, Jess, I'm serious. I want you to pray for him." ហើយគាត់ថាអត់ទេចេះយើងឲ្យចេះអធិដ្ឋានឲ្យគាត់ I said, "I'm just as serious. You pray for him." ហើយ I don't even know ហើយ him. ខ្ញុំគាត់ថាចាំឲ្យខ្ញុំតែមិនក៏មិនអធិដ្ឋានឲ្យគាត់ខ្លួនឯងទៅ He said, "Do I have to remind you that I've signed your paycheck?" ហើយគាត់ថាគួរឲ្យខ្ញុំរំលឹកគ្រូម្ដងទៀតថាខ្ញុំជាអ្នកដែលបង់លុយឲ្យលោកគ្រូមកធ្វើអាហ្នឹង Anyway, I agreed to pray for this man. ហើយខ្ញុំក៏អធិដ្ឋានឲ្យបរិសម្នាក់ហ្នឹង
And when he came into my office and he sat down, ហើយពេលនោះគាត់មកជួបខ្ញុំនៅការិយាល័យហើយគាត់អង្គុយចុះជួបខ្ញុំ and I said, "Well, tell me something about yourself." ហើយគាត់ថាឥឡូវសូមប្រាប់ខ្ញុំអំពីខ្លួនអ្នកបន្តិច He said, "Well, I'm a psychiatrist, but I started out as a medical doctor." ហើយគាត់និយាយថាខ្ញុំគឺជាអ្នកបាទចិត្តវិទ្យាហើយប៉ុន្តែខ្ញុំបានរៀនហើយខ្ញុំក៏បានជួបមានថាបានរៀនចប់ផ្នែកដុកទ័រដែរ He said, "I was a missionary to Africa for 10 years." ហើយគាត់ក៏ជាបេសកជនដែលបញ្ជូនទៅប្រទេសអាហ្វ្រិករយៈពេល10ឆ្នាំ He said, "I treated people for every kind of sickness you can គាត់ imagine." ថាខ្ញុំបានមើលមនុស្សព្យាបាលមនុស្សតាមរបៀបផ្សេងទៀតជំងឺផ្សេងទៀតដែលមកជួបខ្ញុំតាមខ្ញុំអាចធ្វើទៅបាន He said, "But through that experience, I realized that the people, the wounds and the sickness in their mind was worse than the physical ហើ wounds. យគាត់និយាយថាមនុស្សទាំងអស់ដែលខ្ញុំជួបនោះគឺភាគច្រើនមិនមែនជាបញ្ហាធំនៅក្នុងផ្នែកសុខភាពផ្លូវកាយប្រមាណទេប៉ុន្តែជាបញ្ហានៅសុខភាពផ្លូវចិត្តរបស់ពួកគេ He said, "So I went back to Canada and I took 8 more years of school to become a psychiatrist." ហើយបន្ទាប់នេះក៏គាត់និយាយថាខ្ញុំបានហ៊ានបានជាមូលហេតុដែលខ្ញុំទៅកាណាដាដើម្បីចំណាយពេលរៀនថែមទៀតអំពីផ្នែកចិត្តវិទ្យា So I told him, I said, "Well, tell me something about yourself." I said, "Where are you from?" ហើយខ្ញុំប្រាប់ទៀតថាខ្ញុំសួរគាត់ថាតើគាត់មកពីណាមកជួយប្រាប់ខ្ញុំផង He said, "My father was killed in the war, World War II." គាត់ថាឪពុករបស់ខ្ញុំតាពិតត្រូវបានស្លាប់នៅក្នុងសង្គ្រាមលោកលើកទី2 He said, "So my grandmother and my grandfather and my mother, along with me, we migrated from Poland to Canada." ហើយគាត់និយាយថាខ្ញុំម្ដាយខ្ញុំហើយនឹងយាយខ្ញុំគឺពួកយើង3នាក់គឺយើងត្រូវរើផ្ទះពី Portland ទៅកាណាដា I said, "Well, tell me something about your family. What was your grandfather ហើយ like?" ខ្ញុំសួរគាត់ថាតើលក្ខណៈរបស់តារបស់គាត់មិនដែរ He said he was the most godly man I've ever met. គាត់ថាគឺជាមនុស្សម្នាក់ដែលល្អមែនទែនដែលខ្ញុំពិបាកនឹងប្រាប់អស់អំពីជីវិតរបស់គាត់ He said, "My memory of my grandfather was one day he was out harvesting wheat out in the field and it was very hot. ហើយគាត់និយាយថាអ្វីមួយដែលខ្ញុំចាំពីគាត់ល្អជាងគេគឺមានពេលមួយដែលខ្ញុំហើយនឹងគាត់គឺយើងទៅប្រមូលផលទៅច្រូតនៅកន្លែងនៅវាលមួយដែលក្តៅមែនទែន He said, "My grandmother said to me, Willie, I want you to go out and take this glass of water to your grandfather." ហើយបន្ទាប់មកនៅពេលនោះយាយរបស់គាត់ប្រាប់គាត់ថាឲ្យគាត់ទៅយកទឹកមួយកែវយកមកឲ្យតារបស់គាត់នៅកន្លែងវាលស្រែហ្នឹង And he said, "I went out there and before my grandfather would drink that water, he asked the blessing over it." ហើយគាត់និយាយថាមុនពេលដែលខ្ញុំយកទឹកយកទៅឲ្យតារបស់គាត់យកតារបស់ខ្ញុំហូបហ្នឹងខ្ញុំអធិដ្ឋានប្រទានពរនៅក្នុងទឹកហ្នឹង I said, "Well, tell me about your grandmother." ហើយខ្ញុំសួរទៀតចុះអំពីយាយវិញមិនដែរ He said she was sweet, kind-hearted person. គាត់ថាយាយគាត់ល្អជាយាយដែលល្អមែនតើ So I said, "What about your mother? Did she ever remarry?" ហើយចុះម្ដាយវិញមិនដែរគាត់មានប្តីក្រោយទៀតអត់ No, he said, "No, she just raised me and she said she was a wonderful Christian lady." គាត់ថាអត់ទេម្ដាយខ្ញុំជាគ្រីស្ទបរិស័ទដែលល្អដែលរឹងមាំគាត់អត់យកប្តីទៀតទេ I said, "Well, Willie, what are you doing sitting here in my office? It seems like you had a pretty ideal upbringing." ហើយខ្ញុំសួរថាចុះបញ្ជួបខ្ញុំអធិដ្ឋានអីគេទៅបើសិនជាស្ដាប់មើលទៅក្នុងជីវិតនេះល្អប្រសើរអស់ហើយណា He said, "Jess, I want to tell you about how it was when we came from Poland." ហើយខ្ញុំក៏គាត់ថាលោកគ្រូខ្ញុំចង់ប្រាប់អំពីដំណើរជីវិតដែលយើងរើផ្ទះពីប៉ូឡូញហ្នឹងខ្ញុំចង់ប្រាប់លោកគ្រូហ្នឹង He said, "When we went to Canada, he said everyone who went to school, they had to wear a white piece of paper on their chest with a string around it. And on that paper it said DP, and it meant a displaced person." នៅក្នុងអ្វីគាត់និយាយថានៅពេលនោះពេលដែលខ្ញុំរើទៅកាណាដាគឺសិស្សទាំងអស់ដែលទៅរៀននៅកាណាដាគឺគេឲ្យពាក់នៅផ្លាកសញ្ញាមួយបាទមានផ្លាកពណ៌សហើយគេពាក់ជាប់កហ្នឹងដែលគេហៅថាគេនិយាយថាគេនិយាយសញ្ញាសម្គាល់ថាជាមនុស្សដែលអត់មានផ្ទះសម្បែងមានថាគាត់ជាអ្នកដែលរើផ្ទះពីកន្លែងមកកន្លែងផ្សេងទៀតមក He said, "I was standing around with a group of the kids there." ហើយគាត់និយាយថាពេលនោះខ្ញុំឈរនៅក្នុងចំណោមក្មេងដទៃផ្សេងទៀតនៅកន្លែងមួយ He said, "I was 7 years ពេល old." នោះខ្ញុំ7ឆ្នាំ He said, "This little girl ran up to me and she said, 'I know what DP means. It means a dumb person.'" ហើយគាត់និយាយថាចេះគាត់និយាយថាបន្ទាប់មានក្មេងស្រីម្នាក់គាត់មកជួបជាមួយគាត់ហើយគាត់មកចង្អុលផ្លាកនៅអាវគាត់ថាចេះខ្ញុំយល់ពាក្យហ្នឹងហើយពាក្យហ្នឹងមានន័យថាមនុស្សដែលកុំចង់បានគាត់អី He said, "Every since that day, I have never went a day without hearing a voice in my head saying, 'You're a dumb person.'"
អញ្ចឹងអ្វីមួយដែលគាត់បានលឺនៅក្នុងគំនិតរបស់គាត់គ្រប់ពេលរៀងរាល់ថ្ងៃគឺគាត់បាននិយាយបានលឺនៅក្នុងគំនិតរបស់គាត់ថាគាត់គឺជាមនុស្សម្នាក់ដែលត្រូវគេបោះបង់ដែលគេមិនត្រូវការ Said, that's why I'm here today. I want to get rid of that voice in my នេះ head. ហើយជាមូលហេតុដែលខ្ញុំមកជួបលោកគ្រូដែលសារតែខ្ញុំចង់លុបរាល់ទាំងពាក្យទាំងអស់នៅក្នុងគំនិតរបស់ខ្ញុំចេញ How many of you have a voice in your head ប្រ saying ហែល you're អ្នក a dumb មាន person? ពាក្យមួយនៅក្នុងគំនិតរបស់យើងថាយើងជាមនុស្សដែលត្រូវគេបោះបង់ Few of you. បាទមានមនុស្សមួយចំនួន Sometimes he's very subtle, but he's in most of our heads. ពេលខ្លះទៅយើងគិតថាយើងអត់អីទេប៉ុន្តែវាមាននៅក្នុងគំនិតរបស់យើងខ្លាំងណាស់ Of all the demonic bondages that I've dealt with, rejection applies to more people than any other. គ្រប់ទាំងបន្ទុកដែលខ្ញុំជួយអធិដ្ឋានរូបទាំងបន្ទាយផ្សេងៗនៅក្នុងជីវិតរបស់មនុស្សខ្ញុំតែងតែមើលឃើញថាការបដិសេធមួយនឹងហើយគឺជាផ្នែកមួយដ៏ធំនៅក្នុងជីវិតរបស់មនុស្សសឹងតែគ្រប់គ្នា I might teach on anger tonight, and maybe 1 out of 10 of you would have a problem with anger. បើសិនមកខ្ញុំលើកឡើងប្រធានបទនិយាយអំពីវិញ្ញាណនៃកំហឹងប្រហែលជាលោកណាបងប្អូនមួយចំនួនតូចដែលគាត់ថាខ្ញុំមានអាហ្នឹង I might teach on depression, and maybe 1 out of every 20 or 30 struggles with depression. បើសិនមកខ្ញុំនិយាយថាខ្ញុំនឹងចែកចាយអំពីប្រធានបទនៃការនៃភាពឈឺចិត្តនឹងបងគាត់ថាប្រហែលជាមនុស្សមួយចំនួនតូចគាត់ថាអូហ្នឹងហើយវាឆ្លើយតបមកកាន់ជីវិតរបស់ខ្ញុំមែន But every person on the planet ប៉ុ struggles ន្តែ with rejection. មនុស្សគ្រប់គ្នាទាំងអស់នៅលើផែនដីនេះសុទ្ធតែមានបទពិសោធន៍ជាមួយនឹងការដែលគេបដិសេធ And I want to share with you why that is. I'd like to read a passage from Ezekiel, 28th chapter. ហើយខ្ញុំចង់ចែកចាយអំពីមូលហេតុដែលមានរឿងនឹងកើតឡើងគឺខ្ញុំចង់ចែកចាយនៅអត្ថបទគម្ពីរអេសេគៀលសេចក្ដីនៅស្លាយមានជំពូកទី28ខទី12ដល់16កូនមនុស្សអើយចូលលើកបទទំនួញពីស្ដេចក្រុងទីរ៉ូសចូលប្រាប់ស្ដេចនោះថាព្រះជាអង្គម្ចាស់មានព្រះបន្ទូលដូចតទៅអ្នកជាគំរូពេញលក្ខណៈអ្នកពោពេញទៅដោយប្រាជ្ញាវាងវៃព្រមទាំងមានសម្ផស្សយ៉ាងល្អឥតខ្ចោះអ្នកសិតនៅស្រុកអេដែនក្នុងអូសៀនរបស់ព្រះជាម្ចាស់ដែលមានត្បូងគ្រប់មុខជាជញ្ជាំងគឺត្បូងទន្ទឹមត្បូងជំពូរ័ត្នត្បូងពេជ្រត្បូងប៊ុនលឿងត្បូងដៃគៀមត្បូងមនីរ័ត្នត្បូងកណ្ដៀងត្បូងមរកតនិងមាសមានស្គរនិងខ្លុយនៅចាំលេងកំដរអ្នកជាស្រេចតាំងតែពីថ្ងៃដែលអ្នកកើតម្លេះអ្នកជារូប៊ីនត្រដាងស្លាបដែលយើងដាក់តែងតាំងឲ្យការពារយើងបានដាក់អ្នកនៅលើភ្នំរបស់យើងអ្នកដើរនៅកណ្ដាលថ្មដ៏ភ្លឺផ្លេកចាប់តាំងពីថ្ងៃដែលយើងបង្កើតអ្នករហូតមកដល់ថ្ងៃដែលគេឃើញភាពសុចរិតនៅក្នុងអ្នកបាទសំទោសភាពទុច្ចរិតអ្នកធ្លាប់តែមានកិត្តិយសមានមេយាទល្អឥតខ្ចោះការរីកចម្រើននៃជំនួញរបស់អ្នកនាំឲ្យអ្នកពោពេញទៅដោយអំពើខូខើនិងអំពើបាបហេតុនេះយើងដេញអ្នកចោះពីភ្នំរបស់យើងឲ្យអ្នកคล้ายទៅជាមនុស្សសាមញ្ញជារូប៊ីនដែលជាអ្នកការពារយើងដេញអ្នកចេញពីចំណោមថ្មដ៏ភ្លឺផ្លេក In this passage of scripture we see that God created Lucifer as the highest angel he had ever created. នៅក្នុងអត្ថបទគម្ពីរនេះបានប្រាប់យើងអំពីលក្ខណៈរបស់ទេវតាមួយជាទេវតាដែលព្រះជាម្ចាស់បង្កើតល្អជាងគេបង្អស់នៅឯឋានសួគ៌ Gave him the highest position in heaven. ទេវតានោះមានកន្លែងមួយដ៏ខ្ពស់ជាអ្នកដែលធំខ្ពស់មុខខ្ពស់មាត់ជាងគេ They called him the guardian of the throne. ដែលគេដាក់ឈ្មោះថាគាត់ទេវតានោះគឺជាអ្នកការពារបល្ល័ង្ករបស់ព្រះជាម្ចាស់ He led a rebellion. ប៉ុន្តែគាត់មានការបះបោរជាមួយនឹងព្រះជាម្ចាស់ And God told Michael to put him out. ហើយព្រះអង្គបានប្រាប់ឲ្យទេវតាមីកាអែលបណ្ដេញអរិយនោះបណ្ដេញទេវតាមួយនោះចេញពីឋានសួគ៌ When God cast Lucifer out of heaven, he changed his name to my enemy or my adversary. នៅពេលដែលព្រះជាម្ចាស់បានបណ្ដេញ Lucifer ចេញពីឋានសួគ៌ព្រះអង្គបានដាក់ឈ្មោះ Lucifer ផ្សេងទៀតដែលមានន័យថាសត្រូវរបស់ខ្ញុំ Satan knows he's been rejected forever. ពេលនោះមានន័យថាសាតាំងមួយនេះវាដឹងថាវាត្រូវបានព្រះជាម្ចាស់បដិសេធរហូតតទៅ When God created man, Satan thought if he could get man to sin, God would reject him as well. សាតាំងបានគិតថាអញ្ចឹងនៅពេលដែលព្រះជាម្ចាស់បានបង្កើតមនុស្សហើយប្រសិនបើធ្វើឲ្យមនុស្សនោះមានអំពើបាបនោះព្រះជាម្ចាស់នឹងអាចបដិសេធមនុស្សដោយតែព្រះជាម្ចាស់បដិសេធខ្លួនគេដែរ But God chose to provide a redeemer for you and I. ប៉ុន្តែព្រះជាម្ចាស់ទ្រង់ជាអ្នកដែលរៀបចំរបៀបដែលរំដោះយើងឲ្យមានសេរីភាពវិញទាំងខ្ញុំហើយនិងលោកអ្នកបងប្អូន
And that Redeemer restored us to God, and Lucifer was so angry. ហើយការដែលព្រះអង្គរៀបចំផែនការដើម្បីរំដោះយើងនោះគឺជាអ្វីមួយដែលព្រះអង្គនាំយើងចូលមកកាន់ព្រះជាម្ចាស់វិញហើយធ្វើឲ្យ Lucifer មួយនេះឬក៏សាតាំងនេះវាខឹងនឹងព្រះជាម្ចាស់ថែមទៀត And Lucifer has decided to use every kind of act of cruelty and inhumanity to cause every one of us to feel rejection. អរិយវាប្រើប្រាស់របៀបមួយទាំងភាពអាក្រក់របស់មនុស្សទាំងគំនិតដែលមិនល្អទាំងអ្វីផ្សេងទៀតដែលវាអាចធ្វើបានដើម្បីធ្វើឲ្យយើងមានអារម្មណ៍អំពីការបដិសេធ And the problem is we can't protect ourselves from rejection because we can't control what other people say and do. ហើយមូលហេតុមួយទៀតនោះគឺថាសម្រាប់យើងគ្រប់គ្នាយើងអត់មានសិទ្ធិឬក៏យើងអត់អាចការពារខ្លួនឯងបានដោយសារតែយើងអត់មានសិទ្ធិដើម្បីបញ្ឈប់អំពីទង្វើដែលមិនល្អរបស់អ្នកដទៃផ្សេងទៀតដែលគេធ្វើចំពោះយើងទេ We can do the right thing and people will reject us because of it. They did it to Jesus. យើងអាចធ្វើកិច្ចការដែលល្អចេញពីជីវិតរបស់យើងប៉ុន្តែយើងនៅតែជួបជាមួយនឹងការបដិសេធពីមនុស្សដែលយើងអត់រំពឹងថាគេនឹងបដិសេធយើងដូចតែគេបានធ្វើជាមួយព្រះយេស៊ូវដែរ But what people do doesn't matter. Rejection can't find a place in us as long as we know who we are in God. ប៉ុន្តែសូមចាំថាវិញ្ញាណឬក៏ការដែលបដិសេធទាំងអស់នោះវាអត់អាចបំផ្លាញជីវិតរបស់យើងទេបើសិនបើយើងខ្លួនឯងបានស្គាល់អំពីលក្ខណៈរបស់យើងយ៉ាងពិតប្រាកដថាយើងជាអ្នកណានៅក្នុងព្រះអង្គម្ចាស់ Jesus experienced rejection from every walk of life. ព្រះយេស៊ូវគ្រីស្ទក៏ព្រះអង្គបានមានបទពិសោធន៍អំពីការបដិសេធរបស់មនុស្សនៅក្នុងជីវិតរបស់ព្រះអង្គនៅលើផែនដីដែរ His own stepfather rejected him, thinking that his mother had been immoral. ហើយយើងមើលឃើញអំពីឪពុករបស់ព្រះយេស៊ូវនៅលើផែនដីហ្នឹងក៏បដិសេធព្រះអង្គដែរដោយសារតែគាត់ដឹងថាគឺនាងម៉ារីមានផ្ទៃពោះមុនពេលរៀបការ His brothers rejected him. They didn't even think he was the Messiah. ហើយប្អូនរបស់ព្រះយេស៊ូវក៏ដោយក៏អត់បានទទួលយកព្រះយេស៊ូវដែរគាត់បានគិតថាព្រះអង្គគឺជាព្រះជាម្ចាស់ដែលចាត់ព្រះអង្គមកនោះទេ He went back to his hometown of Nazareth. They rejected him and tried to throw him over the side of the cliff and kill him. នៅពេលដែលព្រះយេស៊ូវទ្រង់ចូលនៅក្នុងភូមិព្រះអង្គហើយព្រះអង្គទ្រង់ប្រកាសព្រះបន្ទូលគេស្អប់ព្រះអង្គគេសឹងតែចង់ច្រានព្រះអង្គទម្លាក់លើជ្រោះឲ្យស្លាប់ទៀត When he came to Jerusalem, the whole city rejected him. នៅពេលដែលព្រះយេស៊ូវធ្វើដំណើរទៅក្រុងយេរូសាឡឹមគឺជនជាតិមនុស្សទាំងអស់នៅក្នុងក្រុងយេរូសាឡឹមគេអត់បានទទួលព្រះអង្គទេ The religious leaders rejected Jesus. អ្នកដឹកនាំសាសនាក៏គេបដិសេធព្រះយេស៊ូវដែរ The whole nation of Israel rejected ជនជាតិអ៊ីស្រាអែលទាំង Jesus. មូលគឺគេអត់ទទួលស្គាល់ថាព្រះអង្គជាព្រះសង្គ្រោះទេ And he's still despised and rejected today by a lot of people. ហើយមកដល់ថ្ងៃនេះក៏ដោយក៏មានមនុស្សជាច្រើនដែលគេបដិសេធថាព្រះយេស៊ូវមិនមែនជាព្រះអង្គម្ចាស់ដែរ Now Christ endured the pain of rejection, and it couldn't destroy him because he knew rejection's power doesn't lie in what people think. ព្រះយេស៊ូវគ្រីស្ទទ្រង់បានយកឈ្នះជាមួយនឹងការបដិសេធនិងការឈឺចាប់ទាំងអស់នោះដោយសារព្រះអង្គដឹងថាមិនអោយអ្វីទាំងអស់នេះមកបំផ្លាញលក្ខណៈរបស់ព្រះអង្គទេ It can only affect us if it gets into our belief system. វាអាចប៉ះពាល់នឹងមានឥទ្ធិពលនៅលើជីវិតរបស់យើងបានលុះត្រាតែយើងទទួលជឿទៅលើពាក្យនិងការបដិសេធទាំងអស់ហ្នឹង Satan loves to cause us to feel low self-esteem. អរិយវាតែងតែព្យាយាមធ្វើឲ្យយើងមានអារម្មណ៍ថាយើងឯកោយើងអត់មានអ្នកគេត្រូវការយើងទេ It can be a boss that we can't please no matter how hard we work. ហើយពេលខ្លះទៀតអាចប្រើប្រាស់មនុស្សឧទាហរណ៍ថាចង្វាយរបស់យើងយើងគិតថាយើងពិបាកគាត់ចិត្តគាត់មែនទែនធ្វើមិនក៏អត់ពេញចិត្តនឹងយើង It can be a parent that's never satisfied with how hard we work at school. ប្រហែលជាឪពុកម្ដាយរបស់យើងក៏ដោយយើងមានអារម្មណ៍ថាពិបាកឲ្យគាត់ពេញចិត្តខ្ញុំណាស់ទោះបីខ្ញុំខំប្រឹងធ្វើជាកូនល្អសិស្សល្អមិនក៏ដោយ But accepting God and knowing who you are in God will protect you from rejection. ប៉ុន្តែប្រសិនបើយើងស្គាល់ខ្លួនឯងថាយើងជាអ្នកណាហើយទទួលយកអត្តសញ្ញាណរបស់ខ្លួនឯងពីព្រះអង្គនោះយើងនឹងយកឈ្នះអត្តពលនៃការបដិសេធទាំងអស់នោះ Staying close to God and resting in His love. យើងនៅជាប់ជាមួយនឹងព្រះយេស៊ូវហើយយើងនៅសម្រាប់នៅក្នុងសេចក្តីស្រឡាញ់របស់ព្រះអង្គ There's a story in the Bible in Luke 15th chapter about what we call the prodigal son. នៅក្នុងព្រះគម្ពីរលូកាចំពោះ15ដែលបានលើកឡើងអំពីសាច់រឿងមួយដែលនិយាយអំពីកូនពៅវង្វេង We're not going to look at the scriptures. We don't really have time. If you want to look at the 15th chapter of Luke, but I want to tell you the story of the prodigal son. យើងអត់មានពេលដើម្បីបើកឲ្យអានប៉ុន្តែខ្ញុំចង់ប្រាប់លោកអ្នកអំពីសាច់រឿងនេះបន្តិច Jesus said a man had two sons. ព្រះយេស៊ូវបានលើកប្រស្នាមួយដែលនិយាយថាមានបរិសម្នាក់មានកូនពីរនាក់ The younger son said to his father, "Father, give me my part of the estate." កូន The ពៅ estate. ឬក៏កូនប្អូននៅក្នុងគ្រួសារនោះបាននិយាយថាឪពុកមានថាឪពុកសូមឲ្យចំណែករបស់ខ្ញុំដែលនឹងខ្លាយទៅជាគេករបស់ខ្ញុំឲ្យមកខ្ញុំមកហើយមក
So the father divided the estate and gave it to the younger son. ហើយឪពុកនោះគាត់បានធ្វើអញ្ចឹងមែនគាត់បានរំលែករាល់ទាំងទ្រព្យសម្បត្តិដែលគាត់ត្រៀមសម្រាប់កូនរបស់គាត់កូនពៅនឹងឲ្យទៅកាន់កូនពៅហ្នឹងទៅ And he said he took his money and he went to a foreign country and he squandered it on wild living. ហើយក៏បានចែងថាកូនពៅនោះបានយកទ្រព្យសម្បត្តិទាំងអស់ដែលខ្លួនមានយកទៅជប់លៀងយកទៅប៉ាពួកម៉ាយកទៅប្រើហើយបំផ្លាញវាអស់ទៅ And then a famine comes to this city. ហើយស្រាប់តែក្រោយមកទៀតមានគ្រោះទុរភិក្សកើតឡើងនៅក្នុងទីក្រុងដែលគាត់កំពុងតែរស់នៅនោះ And he has no money left. ហើយគាត់អស់លុយរបស់គាត់ឲ្យលេងហើយ And he's starving to death. ហើយគាត់ចាប់ដើមដាច់អាហារចាប់ដើមឃ្លានសឹងតែដាច់ពោះស្លាប់ So he hires out to a farmer to feed his pigs. ហើយក្រោយមកទៀតគាត់ក៏ត្រូវបានគេជួលឲ្យទៅធ្វើជាអ្នកដែលចិញ្ចឹមជ្រូកឲ្យគេ And he's watching these pigs eat and he's thinking, I want some of that food. ហើយនៅពេលដែលគាត់កំពុងតែអង្គុយមើលជ្រូកដែលវាស៊ីម្ហូបទាំងអស់នោះគាត់គិតថាខ្ញុំបបានអាហ្នឹងល្អមែនទែនសម្រាប់ And it says at one point he came to his senses and said, What am I doing here? My father's servants have it better than me. នៅក្នុងព្រះវិហារក៏បានចែងថាកូនពៅនោះស្រាប់តែគាត់បានភ្ញាក់ខ្លួនឡើងហើយគាត់ដឹងថាអ្នកបម្រើរបស់ឪពុកខ្ញុំក៏មានម្ហូបអាហារដែលប្រសើរជាងខ្ញុំនៅពេលឥឡូវនេះដែរ So he goes back to his father and he says to his father, I'm not worthy for you to even call me your son. Just let me work for you. ហើយគាត់ក៏បានទៅត្រឡប់ទៅជួបឪពុករបស់គាត់វិញទាំងគាត់និយាយថាខ្ញុំអត់មានសិទ្ធិដើម្បីធ្វើជាកូនរបស់ឪពុកទេតែសូមទទួលខ្ញុំធ្វើជាអ្នកបម្រើទៅបានហើយ The father just ignored him, and the father got him clean clothes and put a ring on his hand and had a party for him. ប៉ុន្តែឪពុកនោះក៏អត់បានទទួលយកពីអង្វរបែបហ្នឹងរបស់កូនគាត់ទេប៉ុន្តែគាត់បានលាងសម្អាតកូននោះហើយរៀបចំពិធីជប់លៀងមួយដ៏អស្ចារ្យដើម្បីទទួលកូនគាត់មកវិញ It's a story, it's a picture of the party in heaven when even one person comes to Christ. វាជារូបភាពមួយដើម្បីយើងអាចមើលឃើញថានៅពេលដែលមានមនុស្សណាម្នាក់ទទួលបានការសង្គ្រោះត្រឡប់រកសេចក្តីស្រឡាញ់របស់ព្រះអង្គគឺមានពិធីជប់លៀងនៅឯនគរឋានសួគ៌ I want to talk to you how Satan establishes a stronghold rejection. ខ្ញុំចង់ចែកអំពីរបៀបដែលសាតាំងវាប្រើប្រាស់របៀបផ្សេងទៀតដែលធ្វើឲ្យមាននៅរនាំងឬក៏ការបដិសេធនៅក្នុងជីវិតរបស់យើង Now in the case of the prodigal son, he was with the father and he left and then they destroyed his self-esteem. ហើយយើងមើលនៅក្នុងជីវិតរបស់កូនពៅវង្វេងនោះគឺគាត់បានស្គាល់លក្ខណៈរបស់គាត់ក៏ដឹងថាគាត់ជាកូនរបស់ឪពុករបស់គាត់ជាទីស្រឡាញ់ប៉ុន្តែគាត់បានអនុញ្ញាតឲ្យបាត់បង់នៅលក្ខណៈឬក៏អត្តសញ្ញាណពិតប្រាកដរបស់ខ្លួនឯង But there are people that have a stronghold of rejection because of what they were subjected to, the cruelty and the inhumanity by some other person. មនុស្សខ្លះក៏ទទួលបាននៅការបដិសេធដោយសារតែទង្វើណាមួយមិនល្អអំពីមនុស្សដែលបានធ្វើចំពោះគាត់ដែលគាត់ទទួលយកដាក់នៅក្នុងជីវិតរបស់គាត់ I want to talk to you about how Satan does that. Man uses man's inhumanity to man. ខ្ញុំនឹងចែកចាយអំពីរបៀបដែលសាតាំងប្រើប្រាស់ភាពមិនល្អរបស់មនុស្សដើម្បីប្រឆាំងជាមួយមនុស្សឲ្យមនុស្សមានការបដិសេធ In 2 Samuel in the 13th chapter there's a story of a beautiful young lady. នៅក្នុង2សាមយូអែលចំពុក13ដែលបានចែងអំពីសាច់រឿងរបស់ស្ត្រីម្នាក់ដែលស្រស់ស្អាត Her name is Tamar and she's the daughter of King David. នៅក្នុងបានចែងអំពីសាច់រឿងរបស់នារីម្នាក់ឈ្មោះថានាងតាម៉ាដែលត្រូវជាកូនរបស់ស្ដេចដាវីត And she has a half brother named Ammon. ហើយគាត់ក៏មានបងមួយឈ្មោះថាលោកហាមិន And Ammon falls in love with her. ហើយលោកអាម៉ាននេះគាត់បានស្រឡាញ់ប្អូនរបស់ខ្លួនឯងគឺនាងតាម៉ាហ្នឹង And he decides to set a trap so he could rape her. ហើយគាត់ចាប់ដើមរៀបចំរន្ទះយ៉ាងម៉េចរៀបចំឲ្យបានជួបជាមួយនឹងប្អូនខ្លួនឯងហើយចាប់ដើមចាប់រំលោភប្អូនរបស់ខ្លួនឯង So he tells his father, King David, ហើយបន្តមកទៀតគាត់ក៏យករឿងនេះទៅប្រាប់ស្ដេចដាវីត I'm very sick. Could you have Tamar come and cook me something to eat? អ្វីដែលគាត់ធ្វើគឺគាត់អាចគាត់សុំឲ្យនាងតាម៉ាមកផ្ទះគាត់ហើយគាត់អាចឲ្យនាងតាម៉ាធ្វើម្ហូបឲ្យគាត់ហូប And King David agreed and sent Tamar to Ammon's house. សាច់រឿងមានន័យថាគាត់សុំស្ដេចដាវីតឲ្យនាងតាម៉ាមកធ្វើម្ហូបនៅផ្ទះគាត់ហើយអញ្ចឹងស្ដេចដាវីតក៏យល់ព្រមឲ្យនាងតាម៉ាមកធ្វើម្ហូបនៅផ្ទះគាត់ So when Tamar comes to bring him the food, អញ្ចឹងនៅពេលដែលនាងតាម៉ាមកដើម្បីធ្វើម្ហូបឲ្យគាត់ he overpowers her, he drags her into bed and he rapes her. អញ្ចឹងគាត់អ្វីដែលគាត់បានធ្វើគឺគាត់ចាប់នាងតាម៉ានោះយកទៅបន្ទប់របស់គាត់ហើយចាប់រំលោភនាង And after he rapes her, then he tells her to get out of his house. ហើយនៅពេលដែលគាត់បានរំលោភនាងតាម៉ាហើយគឺគាត់ដេញនាងតាម៉ាឲ្យចេញពីផ្ទះគាត់ទៅ
And she pleads with him. She says, listen, you can't do this to me. You have to marry me. You've destroyed my life. អ្វីដែលនាងតាម៉ាធ្វើគឺនាងតាម៉ាថាទេខ្ញុំមករត់ចេញពីលោកទេប៉ុន្តែលោកត្រូវទទួលខុសត្រូវពីព្រោះលោកបានបំផ្លាញជីវិតរបស់ខ្ញុំហើយបំផ្លាញអនាគតខ្ញុំហើយ He told his servant, throw her out of the house and lock the door. ហើយបរិសុទ្ធនោះបានប្រាប់អ្នកបម្រើរបស់គាត់ឲ្យចាប់នាងតាម៉ាហើយបោះនាងតាម៉ាចេញពីផ្ទះហ្នឹងទៅ Tamar ended up spending her life in one of her other brothers, Absalom's house, along with his wives. She just lived a sad life. She never got married. She was desolate. She was a desolate woman. ហើយនាងតាម៉ាចាប់ពីពេលនោះទៅគឺនាងតាម៉ាអត់ដែលមានគូស្រកររបស់ខ្លួនឯងទេគាត់ជាអ្នកដែលរស់នៅក្នុងជីវិតដែលត្រូវបានគេស្អប់គេបដិសេធ That happens all the time to people. In one moment, their life is destroyed. វាកើតឡើងសម្រាប់មនុស្សច្រើនណាស់រយៈពេលតែមួយផ្លែតប៉ុណ្ណោះជីវិតរបស់គាត់ត្រូវបានបំផ្លាញ I was in Russia a few years ago, ប្រហែលឆ្នាំមុនខ្ញុំបានទៅរុស្ស៊ី and a man came to me and wanted to tell me a story. ហើយមានបរិសុទ្ធម្នាក់ក៏មកជួបខ្ញុំហើយគាត់ប្រាប់អំពីរឿងរ៉ាវរបស់គាត់ឲ្យខ្ញុំស្ដាប់ He said, you noticed I didn't come forward when you wanted to pray for ហើយគាត់និ people. យាយថាលោកគ្រូពេលលោកគ្រូហៅមនុស្សដើម្បីមកមុខអធិដ្ឋានខ្ញុំអត់ទៅទេ I said, yeah, I noticed that. ហើយខ្ញុំនឹងថាហ្នឹងខ្ញុំអត់បានឃើញលោកមក He said, well, there's a reason. គាត់ថាមានមូលហេតុដែលខ្ញុំអត់ទៅ He said, God broke the power of rejection while you were preaching. គាត់ថាព្រះជាម្ចាស់បានកាត់ផ្ដាច់នៅអំណាចនៃការបដិសេធក្នុងជីវិតរបស់ខ្ញុំនៅពេលលោកគ្រូកំពុងតែអធិប្បាយព្រះបន្ទូល He said, this is what destroyed my life. គាត់បានប្រាប់ខ្ញុំថានេះជាអ្វីដែលបានធ្វើឲ្យជីវិតរបស់ខ្ញុំបានខ្ទេចខ្ទាំ He said, my father was sent during World War II to fight the Germans. គាត់ថាឪពុករបស់ខ្ញុំត្រូវបានគេបញ្ជូនទៅអាល្លឺម៉ង់នៅក្នុងសង្គ្រាមលើកទី2ហ្នឹង He was engaged to my mother when he left for war. នៅពេលនោះតាមពិតគាត់បានភ្ជាប់ពាក្យហើយជាមួយនឹងម្ដាយរបស់ខ្ញុំ He said he was shot right in the spine and it crippled him and put him in a wheelchair. ហើយគាត់និយាយថាឪពុករបស់ខ្ញុំត្រូវបានគេបាញ់ចំឆ្អឹងជំនិះឆ្អឹងខ្នងរបស់គាត់ហើយបន្ទាប់មកគាត់ត្រូវធ្វើជាមនុស្សពិការហើយអង្គុយលើកៅអីរហូត So he comes home from war in a wheelchair, but this man's mother still loves him and says she's going to marry him. ហើយទោះបីជាគាត់ត្រឡប់មកផ្ទះវិញទាំងខ្លួនពិការក៏ដោយក៏ម្ដាយរបស់គាត់នៅតែស្រឡាញ់គាត់ហើយរៀបការជាមួយនឹងគាត់ដែរ And her mother and father says, you are not going to marry a cripple. អ្វីមួយដែលគេនិយាយទៅកាន់មនុស្សដែលពិការគាត់និយាយថាអ្នកពិការទាំងអស់នឹងមិនអាចរៀបការជាមួយមនុស្សណាផ្សេងឬក៏គ្មានអ្នកណានឹងរៀបការជាមួយអ្នកពិការទេ But his mother insisted, I am going to marry him, and so her family banished. They rejected her and they banished her. They said, you can never speak to us again. ហើយអ្វីដែលបានកើតឡើងគឺម្ដាយរបស់គាត់នេះគាត់នៅតែរក្សាការបដិញ្ញាចិត្តក៏បដិញ្ញាថាខ្ញុំនឹងរៀបការជាមួយនឹងគាត់ទោះបីជាយ៉ាងណាក៏ដោយហើយគ្រួសាររបស់ស្ត្រីហ្នឹងគឺបដិសេធគាត់អត់និយាយរកគាត់ He said, my mother had many people in that town that was her relatives, and so I went to school with all my cousins, but I could never speak to them. ហើយគាត់និយាយថាចាប់ពីពេលនោះមកគេបដិសេធគ្រួសាររបស់ខ្ញុំហើយខ្ញុំផ្ទាល់ពេលដែលខ្ញុំទៅសាលារៀនជាមួយនឹងបងប្អូនជីដូនមួយរបស់ខ្ញុំក៏ដោយក៏ខ្ញុំពិបាកនឹងនិយាយជាមួយពួកគេដែរ And he said, I've had this voice in my head my whole life. គាត់និយាយថាមានសំឡេងមួយនៅក្នុងគំនិតរបស់ខ្ញុំមកជីវិតរបស់ខ្ញុំគឺលឺវារហូត He said, I never knew why or what it was for. ខ្ញុំអត់ដឹងថាហេតុអីទេហើយខ្ញុំក៏មិនដឹងថាធ្វើកិច្ចការទាំងអស់ដើម្បីស្អីដែរ But when I heard you talk about rejection, the Lord just took and ripped something right out of my chest. គាត់និយាយថានៅពេលដែលលោកគ្រូកំពុងអធិប្បាយអំពីការបដិសេធគឺដូចជាមានអីមួយបានដកចេញពីដើមទ្រូងរបស់ខ្ញុំអញ្ចឹង There's many people sitting here tonight. ហើយមានមនុស្សច្រើនណាស់នៅយុគនេះខ្ញុំជឿដូចគ្នា You have a stronghold of rejection because of cruelty that you were subjected to. ដោយសារតែខ្ញុំជឿថាលោកណាពលទីនេះមួយចំនួនបានមានអារម្មណ៍នឹងការបដិសេធដោយសារតែមានរឿងរ៉ាវដែលមិនល្អកើតឡើងកាលពីមុននៅក្នុងជីវិតរបស់យើងហើយយើងជាប់វានៅក្នុងជីវិត It may have been your mother or your father. ឬក៏រឿងរ៉ាវនោះកើតឡើងចំពោះឪពុករបស់យើងឬក៏ម្ដាយរបស់យើង May have been a brother or sister. ឬក៏បងប្អូនយើងក៏ដោយ May have been a school teacher or one of the people you went to school ឬ with. ក៏យើងបានទទួលការបដិសេធពីគ្រូបង្រៀនរបស់យើងឬក៏មិត្តភ័ក្តិនៅរួមសាលារៀនរបស់យើងក៏ដោយ But someone hurt you deeply. ប៉ុន្តែខ្ញុំជឿថាមានមនុស្សដែលបានធ្វើឲ្យយើងឈឺចាប់ខ្លាំងបំផុត And it opened a door in your life. ហើយការឈឺចាប់នេះវាបើកទ្វារនៅក្នុងជីវិតរបស់យើង And a spirit of rejection ហើយ came មាន in. វិញ្ញាណនៃការបដិសេធបានចូលមកក្នុងជីវិតរបស់យើង There's many people that have a spirit of rejection because of what they have been hurt by. មានមនុស្សច្រើនណាស់ដែលគាត់បានទទួលវិញ្ញាណនៃការបដិសេធដោយសារតែគាត់បានឮរឿងរ៉ាវផ្សេងៗទៀតនៅក្នុងជីវិតរបស់គាត់
Other people have a spirit of rejection because it was in them the day they were born. ហើយមនុស្សខ្លះទៀតគាត់កើតមកគឺគាត់បានមានអារម្មណ៍នៃវិញ្ញាណនៃការបដិសេធតាំងពីដែលគាត់ចាប់កំណើតមកម្ល៉េះ We're going to look at a man that had everything going for him. បើយើងនឹងមើលអំពីសាច់រឿងរបស់មនុស្សម្នាក់ដែលគាត់មានអ្វីទាំងអស់ដែលចែងអំពីអនាគតរបស់គាត់ថានឹងល្អប្រសើរ This is the story of the first king of Israel, King Saul. នេះគឺជាសាច់រឿងរបស់ស្ដេចមួយអង្គជាស្ដេចដំបូងនៅក្នុងជនជាតិអ៊ីស្រាអែលគឺឈ្មោះថាស្ដេចសូល And I just want to read the first two verses. ហើយខ្ញុំចង់ចែកចាយអំពីចង់អានអំពីបាទខ្ញុំចង់អាននៅក្នុងសាច់រឿងហ្នឹង It's found in 1 Samuel, the 9th chapter, ដែលមាននៅក្នុង1សាមយូអែលជំពូកទី9 verse 2. ចាប់តាមពីខ2លោកមានកូនប្រុសម្នាក់ឈ្មោះសូលជាយុវជនដែលមានរូបសម្បត្តិល្អស្អាតក្នុងចំណោមជនជាតិអ៊ីស្រាអែលគ្មាននរណាម្នាក់ល្អស្អាតដូចយុវជននេះឡើយហើយគាត់មានមាឌខ្ពស់ជាងគេទាំងអស់ This story about King Saul opens with a statement regarding King Saul's father. នៅក្នុងនេះបានចាប់ផ្ដើមអំពីការនិយាយអំពីរឿងរបស់ស្ដេចសូលដែលគេសង្ខេបអំពីលក្ខណៈរបស់ឪពុករបស់គាត់ It says Kish was a rich, influential man. ដែលបាននិយាយថាស្ដេចលោកសូលឬក៏ឪពុករបស់គាត់ហ្នឹងគឺជាមនុស្សម្នាក់ដែលល្អដែលមានទ្រព្យសម្បត្តិច្រើនហើយគេស្គាល់ច្រើនដែរ From the tribe of Benjamin. ដែលគាត់គឺជាម្នាក់នៅក្នុងកុលសម្ព័ន្ធប៊េនយ៉ាមីន And his son Saul was the most handsome man in the land. ហើយលោកសូលនេះគឺជាម្នាក់ដែលមើលទៅសង្ហាជាងគេនៅក្នុងកុលសម្ព័ន្ធទាំងអស់ He stood head and shoulders taller than anyone else. ហ្នឹងបាននិយាយថាគាត់បើសិនតែឈរក្នុងចំណោមមនុស្សទាំងអស់វិញគឺគ្រប់គ្នាត្រឹមស្មារបស់គាត់ទេ How would you like for it to be said about you that God says you're the most handsome person around? ឥឡូវយើងគិតមើលថាតើបើសិនបើយើងមានអារម្មណ៍មិនបើសិនបើយើងគិតថាព្រះអង្គបានបញ្ជូនមនុស្សដែលសង្ហាជាងគេនៅក្បែរយើង Anyway, the story goes on ប៉ុន្តែរឿងហ្នឹងបាននិយាយច្រើនទៀតអំពីស្ដេចសូល that Saul's father loses some donkeys and he sends Saul and a servant to find the donkeys. ហើយក្នុងហ្នឹងបាននិយាយអំពីពេលមួយដែលឪពុករបស់សូលបានបាត់សត្វលាហើយគាត់បញ្ជូនឲ្យសូលដើររកលាហ្នឹង They couldn't find the donkeys and so Saul says we need to go back home. ហើយគាត់អត់អាចគាត់ទៅរកលានឹងរត់ឃើញរហូតដល់គាត់ថាអត់ទេយើងរកមិនឃើញទេបោះចោលមកទៅយើងទៅផ្ទះយើងវិញ And the servant said, "But wait, we're in the town where the seer Samuel lives." The prophet Samuel. ហើយតមកគ្នាដែលទៅជាមួយនឹងសូលនឹងប្រាប់ថាអត់ទេយើងកំអានទៅវិញហើយយើងទៅជួបជាមួយនឹងសាមយូអែលដែលគាត់ជាព្យាការីរបស់ព្រះ And Saul says, "Yes, but we don't have any money to pay him." ហើយគាត់និយាយថាសាមយូបាននិយាយថាគាត់បាត់នៅក្នុងទឹកដីយើងក៏ដោយក៏យើងអត់មានលុយដើម្បីសងគាត់ដែរ The servant said, "Well, I have this one coin. Let's offer it to him." ប៉ុន្តែគាត់និយាយថាហើយអ្នកបម្រើគាត់និយាយថាខ្ញុំមានកាក់មួយហើយខ្ញុំនឹងឲ្យគាត់ដើម្បីគាត់រកឲ្យឃើញមានថាគាត់អាចអធិដ្ឋានមិនគឺគាត់រកឲ្យឃើញ So they walk into the city and Saul sees this man, but it's Samuel the prophet. គឺពួកគាត់ដើររកសត្វលារបស់គាត់តែគាត់រកអត់ឃើញរហូតដល់គាត់គិតថាគាត់ត្រូវទៅជួបជាមួយនឹងម្នាក់ដែលគាត់អាចរកឲ្យមានថាយើងត្រូវតែមានអីមួយដើម្បីឲ្យគាត់ហើយអ្នកបម្រើបាននិយាយថាខ្ញុំមានកាក់មួយដែលយើងអាចយកទៅឲ្យគាត់ដើម្បីគាត់អាចជួយរកឲ្យយើង So Saul asked the prophet Samuel, "Have you seen our donkeys? Can you tell us where they are?" ហើយសូលក៏បានសួរសាមយូអែលតែជាព្យាការីនេះថាលោកឃើញលារបស់យើងអត់បើឃើញសុំជួយប្រាប់ផងថាវានៅណា So the prophet Samuel tells Saul, "The donkeys have been found, but I need to tell you something." ហើយសាមយូអែលបាននិយាយថាខ្ញុំអាចប្រាប់ថាលានៅកន្លែងណាប៉ុន្តែខ្ញុំមានរឿងមួយចង់ប្រាប់មុនហ្នឹង He said, "God has put Israel's hopes on you and your family." ដែលសាមយូអែលបាននិយាយថាព្រះជាម្ចាស់បានដាក់ក្តីសង្ឃឹមរបស់ជនជាតិអ៊ីស្រាអែលនិងគ្រួសាររបស់អ្នកនៅក្នុងជីវិតរបស់អ្នក And Saul says to the prophet Samuel, "Why are you talking to me like this? I'm nothing. I'm a nobody." គាត់សូថាគាត់ប្រាប់សូថាសុំទៅសូនិយាយទៅកាន់សាមយូអែលថាមិនក៏លោកនិយាយចឹងខ្ញុំអត់យល់ខ្ញុំជាអ្នកណាដែលព្រះអង្គដាក់ក្តីសង្ឃឹមនៅលើខ្ញុំម្នាក់ឯងនោះ But the story opens by saying that his father is rich and influential. ប៉ុន្តែនៅក្នុងអត្ថបទគម្ពីរនេះចាប់ផ្ដើមដោយសង្ខេបអំពីលក្ខណៈរបស់ឪពុករបស់គាត់គឺជាអ្នកដែលមានហើយគាត់មានឥទ្ធិពលនៅក្នុងកុលសម្ព័ន្ធទាំងអស់ But Saul has a voice inside his head saying he's no good. ប៉ុន្តែសូលគាត់មានផ្នត់គំនិតរបស់ខ្លួនឯងថាខ្ញុំអត់ល្អទេ Now Samuel went ahead and anointed Saul
king, and King Saul became the king of Israel. ហើយបន្ទាប់មកស្ដេចសូលសំទោជាការីសាមយូអែលបានចាក់ប្រេងតាំងទៅលើសូលឲ្យគាត់ខ្លាចទៅជាស្ដេចនៅក្នុងអាណាចក្រអ៊ីស្រាអែល But he was so insecure. ប៉ុន្តែគាត់ដូចជាមានភាពមិនសន្តិសុខនៅក្នុងខ្លួនឯង The first time God sent him out against their enemies, មានពេលដំបូងដែលព្រះជាម្ចាស់បញ្ជូនគាត់ឲ្យគាត់ទៅធ្វើសង្គ្រាមជាមួយនឹងសត្រូវរបស់ពួកគាត់ God told Saul, I want you to destroy everything, even the animals. ព្រះអង្គមានព្រះបន្ទូលប្រកាន់សូលថាចូលឲ្យលោកបំផ្លាញអ្វីទាំងអស់ឲ្យសម្លាប់ទោះបីជាសត្វក៏ដោយត្រូវបំផ្លាញចោលនៅក្នុងទឹកដីហ្នឹង But the men told Saul, you are not destroying this. We're going to keep this. ប៉ុន្តែមានម្នាក់នៅក្នុងចំណោមក្រុមរបស់សូលនឹងបានប្រាប់ថាយើងកុំបំផ្លាញចោលអីយើងយកឲ្យទៅលក់ទៅល្អជាង And Saul ended up giving in to these men because he was afraid of them. ហើយសូលក៏បានព្រមធ្វើតាមអ្វីដែលម្នាក់នេះសុំដោយសារតែគាត់ខ្លាចចិត្តគេ And God ended up rejecting King Saul. ហើយបន្ទាប់មកក៏ព្រះអង្គបានបង្ហាញការមិនពេញចិត្តជាមួយស្ដេចសូលដែរ Satan had nothing to work with in Saul's life. បើមើលអំពីជីវិតរបស់សូលគឺសាតាំងអត់មានកន្លែងដើម្បីចោទប្រកាន់ធ្វើឲ្យគាត់មានការបដិសេធទេ His father was rich and influential. ដោយសារតែគាត់គឺជាកូនរបស់មនុស្សម្នាក់ដែលមានស្តុកស្តម្ភហើយមានឥទ្ធិពលនៅក្នុងកងសម្ព័ន្ធទៀត And he was the most handsome man in the ហើយ land. គាត់ក៏ជាអ្នកដែលត្រូវបានគេស្គាល់ថាជាមនុស្សដែលសង្ហាហើយធំជាងគេ How does Satan destroy a man like ប៉ុ that? ន្តែយើងមើលតើសាតាំងវាប្រើរបៀបយ៉ាងម៉េចដើម្បីបំផ្លាញជីវិតរបស់មនុស្សដែលអស្ចារ្យបែបហ្នឹង Just a voice in his head. គឺវាគ្រាន់តែប្រើគំនិតរបស់មនុស្សហ្នឹង Saul was so insecure. ស្ដេចសូលគឺគាត់មានជីវិតដែលអត់មានភាពសន្តិសុខក្នុងខ្លួន He was so filled with rejection គាត់មានអារម្មណ៍ដែលពោរពេញទៅដោយការបដិសេធ that he couldn't do anything. ដែលគាត់អាចធ្វើអីបានដោយខ្លួនឯង I want to tell you my story about rejection. ខ្ញុំចង់ចែកចាយអំពីរឿងរបស់ខ្ញុំផ្ទាល់អំពីការបដិសេធនេះ I was born with the spirit of rejection just like King Saul. ខ្ញុំបានធំឡើងនៅក្នុងគ្រួសារដែលខ្ញុំមានវិញ្ញាណនៃការបដិសេធដូចស្ដេចសូលដែរ The thought of any confrontation or any conflict tied my stomach in knots. អ្វីដែលខ្ញុំបានជួបគឺវាបានដូចជាចងជាប់មេថាវិញ្ញាណនឹងគឺដូចវាចងជាប់តាំងពេលដែលខ្ញុំនៅក្នុងផ្ទៃរបស់ម្ដាយខ្ញុំម្ល៉េះ I felt the call of God on my life, but I told God, I said, I can't be a pastor because I couldn't even correct someone if they had sin in their life. នៅពេលដែលព្រះអង្គថ្វាយខ្ញុំនិយាយថាព្រះអង្គខ្ញុំអាចធ្វើជាគ្រូវាមិនកាត់សូម្បីតែខ្លួនឯងពេលដែលខ្ញុំចង់កែតម្រូវមនុស្សណាម្នាក់ធ្វើខុសក៏ខ្ញុំពិបាកនឹងកែសម្រួលគេបានដែរ But in spite of that, I did become a pastor. ប៉ុន្តែទោះបីជាអញ្ចឹងឡើយក៏ខ្ញុំនិយាយថាខ្ញុំនឹងធ្វើជាគ្រូ But I lived with this in my stomach tied in knots and this voice in my head. ប៉ុន្តែខ្ញុំធ្វើគ្រូកវិលទាំងមានផ្នត់គំនិតនៃកិច្ចការទាំងអស់ហ្នឹងដែលចងជាប់នៅក្នុងជីវិតរបស់ខ្ញុំនៅក្នុងគំនិតរបស់ខ្ញុំ But I didn't think that it was a demon. I thought it was just the way I ហើយ was. ខ្ញុំគិតថាខ្ញុំបានគិតថានេះគឺជារបៀបដែលសាតាំងបានដាក់ក្នុងជីវិតរបស់ខ្ញុំតែខ្ញុំគិតថាដោយសារតែខ្ញុំកើតមកលក្ខណៈធម្មជាតិគឺអញ្ចឹង So one day we had a disagreement in the eldership. ហើយថ្ងៃមួយយើងមានការដែលឆ្លោះទាស់តែងគ្នានៅក្នុងចំណោមអ្នកដឹកនាំរបស់យើង And so we closed the eldership meeting and Pastor Dave said, we're going to pray about this. ហើយយើងបានបញ្ចប់ការប្រជុំនោះហើយលោកគ្រូគាត់លោកគ្រូរបស់យើងគាត់ថាតោះយើងចង់អធិដ្ឋានសម្រាប់កិច្ចការហ្នឹង But I knew I couldn't change my mind, but it was just tying my stomach in knots. ហើយខ្ញុំមានអារម្មណ៍ថាខ្ញុំបានអាចផ្លាស់ប្ដូររបៀបរបស់ខ្ញុំបានទេដោយសារតែវាដូចជាចំណងដែលចងជាប់នៅក្នុងជីវិតរបស់ខ្ញុំអញ្ចឹង So I thought I'm going to go over and talk to Dave, just me and him. ហើយខ្ញុំគិតថាខ្ញុំនឹងទៅនិយាយជាមួយគ្រូបង្រៀនដែលឈ្មោះលោកគ្រូដេវនឹងតែខ្ញុំហើយនឹងគាត់ឯង So as I was driving over to talk to Dave, នៅពេលដែលខ្ញុំកំពុងឲ្យបើកឡានទៅផ្ទះគាត់ដើម្បីទៅជួបជាមួយគាត់នឹង I pulled up to a red light ខ្ញុំទៅដល់ពេលដែលយើងមានភ្លើងក្រហម and I'm sitting there and all of a sudden this voice goes off in my head. What if you lose your temper? What if Dave loses his temper? What if you quit? What if Dave fires you? នៅពេលដែលខ្ញុំកំពុងតែឈប់ហើយខ្ញុំបានមានគំនិតមួយដាក់ថាចុះបើសិនបើខ្ញុំទប់ចិត្តអត់បានឬក៏លោកគ្រូដេវគាត់ទប់ចិត្តអត់បានហើយគាត់ឈប់ឲ្យខ្ញុំធ្វើជាបុគ្គលិកតើខ្ញុំត្រូវធ្វើម៉េច And I'm being tormented by these ហើយ thoughts. ខ្ញុំមានអារម្មណ៍ថាដូចអាគំនិតមួយហ្នឹងវាគ្របនៅក្នុងដួងចិត្តរបស់ខ្ញុំទាំងស្រុង And then the Holy Spirit spoke to me and said, what if as a demon command him to leave? ហើយតើបងព្រះវិញ្ញាណបងព្រះបន្ទូលថាចុះប្រសិនបើវាជាសាតាំងដែលឲ្យអ្នកត្រូវបណ្ដេញវាឲ្យចេញពីខ្លួនអ្នក It shocked me so bad when Holy Spirit spoke to me. I said, you got to be kidding me. ខ្ញុំភ្ញាក់ផ្អើលដោយសារតែព្រះវិញ្ញាណព្រះអង្គនិយាយបែបហ្នឹងដូចជាព្រះអង្គនិយាយលេងសើចជាមួយខ្ញុំអញ្ចឹង He said, trust me, just say it. គាត់ថាព្រះអង្គព្រះបន្ទូលថាទុកចិត្តខ្ញុំគ្រាន់តែធ្វើកិច្ចការហ្នឹងទៅ I didn't know what to expect. ហើយខ្ញុំក៏អត់ដឹងថានឹងមានអីកើតឡើងដែរ
I just said, what if? Go in Jesus' ខ្ញុំ name. គាត់និយាយតាមអ្វីដែលព្រះអង្គថាបើសិនជាវាមែនឲ្យវាចេញពីខ្ញុំទៅ All of a sudden, I started coughing and gagging and spitting stuff up, គាត់ឲ្យខ្ញុំនិយាយចឹងខ្ញុំចាប់ផ្ដើមក្អកចាប់ផ្ដើមក្អួត and the light turns green. បាទបន្តមកទៀតភ្លើងក្រហមទៅបាត់ចេញភ្លើងខៀវ So I'm trying to see, and my eyes are all watery. I'm trying to see, and so I pull across the red light, and then I pull over to the side of the road. ហើយបន្ទាប់មកខ្ញុំដូចជាភ្នែកខ្ញុំចាប់ផ្ដើមមើលឃើញដូចទំហៀទឹកភ្នែកហើយខ្ញុំគ្រាន់តែឆ្លងផុត stop ហ្នឹងខ្ញុំត្រូវឈប់នៅចាំផ្លូវ And the Holy Spirit said, there's more. Say it again. ហើយព្រះវិញ្ញាណបានប្រាប់ខ្ញុំថាមានថែមទៀតឥឡូវប្រកាសបណ្ដេញវាម្ដងទៀត I said, really? How could there be more? ហើយខ្ញុំថាមានច្រើនទៀត He said, just say, what if ព្រះអង្គ go? ថាគ្រាន់តែថាទៅបើវាឲ្យវាចេញទៅ And I said it, and I started coughing and gagging and choking all over again. ហើយខ្ញុំចាប់ផ្ដើមធ្វើវាម្ដងទៀតខ្ញុំបណ្ដេញវាម្ដងទៀតហើយចាប់ផ្ដើមក្អកចាប់ផ្ដើមក្អួតម្ដងទៀត I must have done that. He must have said that to me 10 or 12 times. And every time I said go, I coughed and hacked some more. ហើយវាកើតឡើងសម្រាប់ខ្ញុំច្រើនដងមែនទែនគ្រប់ពេលដែលខ្ញុំនិយាយថាឲ្យចេញទៅវាចាប់ផ្ដើមធ្វើខ្ញុំក្អកហើយខ្ញុំក្អួត It changed my life. The voice was gone. នៅពេលនោះមកគឺវាផ្លាស់ប្ដូរជីវិតរបស់ខ្ញុំគឺលែងមានសម្លេងទាំងអស់នៅក្នុងខ្ញុំទៀត I remember I was just so relaxed. ហើយខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាដូចជារៀងស្រាលខ្លួន I just thought to myself, I'm going to drive over to Dave's and I'm going to just peel the spinach. I'm going to drive over to Dave. And I'm going to talk to Dave about this. ហើយខ្ញុំចាប់ផ្ដើមគិតថាឥឡូវនេះខ្ញុំស្រួលខ្លួនហើយខ្ញុំនឹងទៅផ្ទះលោកគ្រូដេវហើយខ្ញុំគ្រាន់តែនិយាយក្នុងរបៀបមួយដែលស្រួលទៅកាន់គាត់ So I drove over to his house and I just said, listen, Dave, this is the way it is. ហើយខ្ញុំទៅដល់ផ្ទះរបស់លោកគ្រូដេវហើយខ្ញុំឲ្យគាត់អង្គុយចុះហើយស្ដាប់ខ្ញុំនេះជាអ្វីដែលបានកើតឡើង I said, no matter how long we talk about this, ខ្ញុំថាទោះបីជាយើងនិយាយគ្នាយូរប៉ុណ្ណាក៏ដោយ I said, we can talk about this forever and it won't change my mind. ដែលខ្ញុំប្រាប់គាត់ថាទោះបីយើងនិយាយកិច្ចការទាំងអស់នឹងច្រើនប៉ុណ្ណាក៏ដោយក៏វាអាចផ្លាស់ប្ដូរគំនិតរបស់ខ្ញុំដែរ And Dave said, well, Jess, if you feel that strong about it, then we're not going to do this project. ហើយគាត់និយាយថាប្រសិនបើលោកគ្រូ Jess នៅតែមានគំនិតបែបហ្នឹងនៅតែមានះបែបហ្នឹងគឺយើងនឹងមិននិយាយគ្នាអីទាំងអស់ So Dave came to me about maybe a month later. ហើយបន្តមកទៀតប្រហែលជាមួយខែក្រោយលោកគ្រូដេវមកជួបខ្ញុំម្ដងទៀត He said, Jess, I think I like you the old way. ហើយគាត់គិតថា Jess ខ្ញុំដូចជាចូលចិត្តលោកក្នុងរបៀបពីមុនល្អជាងប្រសើរជាង I started laughing. I said, what are you talking ខ្ញុំចាប់ about? ដើមសើចគ្រូនិយាយមានន័យថាម៉េចហ្នឹង He said, well, it does seem like you go out of your way to pick an argument with me on everything we talk about. ហើយគាត់និយាយថាគាត់ចូលចិត្តលក្ខណៈរបស់គាត់របស់ខ្ញុំកាលពីមុនដោយសារខ្ញុំជាអ្នកដែលចូលចិត្តនិយាយចូលចិត្តបាទមានការឆ្លុះប្រកែកហ្នឹងអាហ្នឹងជាលក្ខណៈដែលគាត់ចូលចិត្តមួយ When God broke rejection out of my life, it transformed me. នៅពេលដែលព្រះជាម្ចាស់បាននាំឲ្យមានការកាត់ផ្ដាច់នៅចំណងនៅគំនិតនៃការបដិសេធនេះគឺវាផ្លាស់ប្ដូរជីវិតរបស់ខ្ញុំទាំងស្រុង I've seen it again and again and again in people's lives. ហើយខ្ញុំបានមើលឃើញវាកើតឡើងម្ដងហើយម្ដងទៀតនៅក្នុងជីវិតរបស់មនុស្សគ្រប់គ្នា They break rejection out of their life and all of a sudden they have more confidence. មនុស្សគ្រប់គ្នានៅពេលដែលគេបានកាត់ផ្ដាច់នៅបន្ទុកនៅចំណងនៃការបដិសេធនេះហើយគេចាប់ផ្ដើមមានទំនុកចិត្តនៅក្នុងខ្លួនឯ They ង have more poise. គេចាប់ផ្ដើមមានលក្ខណៈថាខ្ញុំស្គាល់ខ្លួនឯងច្បាស់ជាងមុន They just walk with assurance in their គេ life. ចាប់ផ្ដើមរស់នៅក្នុងជីវិតដែលមានដំណើរជីវិតជាមួយនឹងភាពសន្តិសុខនៅក្នុងជីវិតខ្លួនឯង That demon has robbed more people of their destiny. ហើយយើងមើលឃើញថាសាតាំងវាបានបំផ្លាញជោគវាសនារបស់មនុស្សច្រើនមែនទែន He robbed Saul of his destiny. វាបានលួចជោគវាសនាដ៏ល្អពីស្ដេចសូល He robbed Saul of eternal life. ហើយវាបានលួចអំពីជីវិតដ៏អស្ចារ្យជានិច្ចរបស់ស្ដេចសូលចេញដែរ He can rob you of your destiny. ហើយវាក៏អាចលួចនៅជោគវាសនាដ៏ល្អប្រពៃនៅក្នុងជីវិតលោកអ្នកបងប្អូនចេញដែរ He's just a voice in your mind. ដោយវាគ្រាន់តែប្រើប្រាស់នៅសំឡេងដាក់នៅក្នុងចិត្តគំនិតលោកអ្នកបងប្អូនតែប៉ុណ្ណោះ And that is all he needs ហើយនេះជាអ្វីដែលវាចង់បាន to rob you of your គឺ destiny. វាចង់បំផ្លាញជោគវាសនារបស់លោកអ្នកបងប្អូន He is a thief and he's a liar. វាគឺជាចោរហើយវាក៏ជាមេកុហកដែរ And if he is in your voice, ហើយប្រសិនបើវាដាក់សំឡេងនៅក្នុងគំនិតលោកអ្នកបងប្អូ he ន is speaking to វា you. និយាយមកកាន់លោកអ្នកបងប្អូន He is making you believe that is the person God made you. វាជាអ្វីមួយដែលវាព្យាយាមដាក់ក្នុងគំនិតរបស់អ្នកថានេះហើយជាលក្ខណៈដែលព្រះបានបង្កើតអ្នកមកគឺបែបហ្នឹង
It could be that God wants the roar of the lion coming out of you. ប៉ុន្តែផ្ទុយទៅវិញព្រះអង្គទ្រង់ចង់ឲ្យយើងដូចជាសំឡេងតោក្រហមចេញពីជីវិតរបស់យើងមួយអញ្ចឹង But you're so gripped with rejection. ប៉ុន្តែដោយសារតែយើងបានទទួលជឿនៅការបដិសេធទាំងអស់ហ្នឹង You're shy and you're timid. យើងចាប់ផ្ដើមមានការខ្មាស់អៀនយើងចាប់ផ្ដើមមានទុក្ខបញ្ហានៅក្នុងជីវិត And you will never fulfill your destiny ខ្ញុំមានធានាថាលោកអ្នកបងប្អូននឹងមិនអាចសម្រេចជោគវាសនាលោកអ្នកបានឡើយ until you break the power រ of ហូតដល់លោក rejection. អ្នកបានបដិសេធហើយបំបែកអំណាចរបស់វិញ្ញាណនៃការបដិសេធនេះ How many of you have ever heard a voice saying you're no good? ប្រហែលអ្នកបានធ្លាប់ឮសំឡេងនៅក្នុងគំនិតថាខ្ញុំជាមនុស្សមិនល្អ How many of you have ever heard a voice saying you're a failure? ប្រហែលអ្នកធ្លាប់ឮសំឡេងដែលវាប្រាប់ថាអ្នកជាមនុស្សដែលបរាជ័យរហូត How many of you have ever heard a voice saying people don't like you? មនុស្សខ្លះតើប្រហែលអ្នកធ្លាប់ឮសំឡេងថាគ្មានអ្នកចូលចិត្តខ្ញុំទេ How many of you have ever heard a voice that says people don't want you around? លោកអ្នកមួយប្រហែលអ្នកធ្លាប់ឮសំឡេងដែលវាប្រាប់ថាគ្មានអ្នកណាចង់នៅក្បែរអ្នកទេ That is not your thoughts. Would you say this with me? សូមចាំនេះមិនមែនជាគំនិតរបស់លោកបងប្អូនទេសូមលោកបងប្អូនបាននិយាយតាមខ្ញុំ This is what I teach the people that come to my school to say. ហើយនេះហើយវាជាអ្វីដែលខ្ញុំបានប្រាប់ទៅកាន់មនុស្សដែលមកចូលរៀនជាមួយខ្ញុំប្រាប់គាត់ឲ្យនិយាយបែបហ្នឹងដែរ You're not my thoughts, you're a voice. ដែលវានិយាយថាដែលពេលនេះនិយាយថាឯងមិនមែនជាគំនិតទេឯងជាសំឡេង And I'm going to drive you out of my life. ហើយខ្ញុំនឹងបណ្ដេញឯងចេញពីជីវិតរបស់ខ្ញុំ I'm going to drive you out of my mind. ខ្ញុំនឹងដកឯងចេញពីគំនិតរបស់ខ្ញុំ I just prayed for a lady here two days ago. ពីថ្ងៃមុនខ្ញុំបានអធិដ្ឋានសម្រាប់នារី2នាក់ And she told me, she said, Jess, you've been coming here for 15 years. ហើយគាត់និយាយថាលោកគ្រូមកនេះដូចជា15ឆ្នាំហើយ And she said, every time you come here, I think, I need to have Jess pray for me. គាត់ថាគ្រប់ពេលដែលលោកគ្រូមកខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ឲ្យលោកគ្រូអធិដ្ឋានឲ្យខ្ញុំណាស់ But she's a leader and a very servant-hearted ប៉ុ person. ន្តែគាត់ជាអ្នកដឹកនាំម្នាក់ហើយគាត់មានចិត្តជាអ្នកបម្រើ And she said, every time I say, no, there's so many people who need prayer, I'm not going to ask គ្រប់ you. ពេលដែលគាត់ចង់ទៅជួបលោកគ្រូចេះហើយអធិដ្ឋានគាត់គាត់ថាមានមនុស្សច្រើនណាស់ដែលចង់ជួបចង់ឲ្យគេទៅជួបចុះ Her and her husband went out with Jeff and I the other night. ហើយគាត់ហើយនឹងស្វាមីរបស់គាត់ថ្ងៃមុនយើងបានចំណាយពេលជាមួយគាត់ជាមួយគ្នា And she said, you are not leaving Cambodia until you pray for me. គាត់និយាយថាខ្ញុំអត់ដែរគិតថានឹងរស់នៅស្រុកខ្មែរតែប៉ុន្តែដោយសារលោកគាត់អធិដ្ឋានឲ្យខ្ញុំបានរើមកនៅស្រុកខ្មែរ So I prayed for her on Saturday morning. ខ្ញុំបានអធិដ្ឋានឲ្យគាត់នៅថ្ងៃសៅរ៍ពេលព្រឹក And she told me Sunday evening, ហើយតមកទៅថ្ងៃអាទិត្យពេលល្ងាចគាត់ប្រាប់ខ្ញុំ Jess, I waited to hear that voice speak to me. គាត់និយាយថាខ្ញុំលោកគ្រូខ្ញុំចង់ស្ដាប់ខ្ញុំកំពុងឲ្យតាមស្ដាប់មើលសំឡេងមួយខ្ញុំចាំស្ដាប់ឲ្យសំឡេងនោះនិយាយមកកាន់ខ្ញុំ She said, guess what? For the first time in my life, he's gone. គាត់និយាយថាសំឡេងនោះពេលដែលគាត់អធិដ្ឋានហើយគឺលែងមានមកក្នុងជីវិតរបស់ខ្ញុំទៀតហើយ Now listen, សូមស្ដាប់ទាំងអស់គ្នា the Lord wants to do every one of us the same way. He wants us to break the voice out of our ព្រះអង្គទ្រង់ច mind. ង់ធ្វើដូចគ្នាសម្រាប់ជីវិតលោកបងប្អូនគ្រប់គ្នាព្រះអង្គចង់បំបែកនៅសំឡេងទាំងអស់នោះដែលមាននៅក្នុងគំនិតរបស់យើង That voice will tell you you can't do anything. សំឡេងនោះជាសំឡេងដែលប្រាប់យើងថាយើងមិនអាចធ្វើកិច្ចការអីបានទាំងអស់ជាមួយវា That voice will tell you other people are better than you. ហើយក៏សំឡេងនោះនឹងប្រាប់លោកបងប្អូនថាមានអ្នកដទៃផ្សេងទៀតនោះគេល្អប្រសើរជាងយើង That voice will tell you that people don't like you. ហើយជាសំឡេងដែលប្រាប់ថាគ្មានអ្នកណាចូលចិត្តអ្នកទេ And he will make you think that he is your thoughts. ហើយអារៈវានឹងព្យាយាមឲ្យលោកអ្នកគិតថាវាជាគំនិតរបស់លោកអ្នក He's not your thoughts, he's តែ a ពិត voice. វាមិនមែនជាគំនិតទេវាគឺជាសំឡេងរបស់មាសាតាំង How many of you would like to get rid of a ប្រ voice ហែលអ្នកចង់ tonight? មានសេរីភាពពីសំឡេងទាំងអស់នោះ I want you all to stand with me. ខ្ញុំចង់លោកអ្នកបងក្រោកឈរឡើងជាមួយខ្ញុំ I want you to say this prayer. ខ្ញុំចង់លោកអ្នកអធិដ្ឋានតាមខ្ញុំ I want you to say it out loud because we want hell to hear what ខ្ញុំ you're ចង់លោក saying. បងប្រកាសលឺដោយសារតែយើងចង់ឲ្យឋានមកជ្រុចបានលឺសំឡេងរបស់យើងនៅថ្ងៃនេះ Lord, I stand before the throne of grace. ព្រះអង្គម្ចាស់អើយទូលបង្គំឈរនៅបល្ល័ង្កនៃព្រះគុណ I pray that my words would have power and authority. ខ្ញុំប្រកាសថាពាក្យរបស់ខ្ញុំនឹងមានរដ្ឋាភិបាល I'm going to speak to my enemy rejection. ខ្ញុំនឹងប្រកាសទៅកាន់សត្រូវរបស់ខ្ញុំដែលជាការបដិសេធ And I want to drive him out of my life. ខ្ញុំចង់ដកវាចេញពីជីវិតខ្ញុំ So empower my words. សូមព្រះអង្គ
ឲ្យពាក្យរបស់ខ្ញុំមានអំណាច Let them be like the stone that left the sling of David. ដែលឲ្យវាចេញពីជីវិតរបស់ខ្ញុំដូចជាថ្មដែលចេញពីជំពាមរបស់ដាវីត Let them crush the face of my enemy Goliath rejection. សូមឲ្យវាបរាជ័យនៅចំពីមុខខ្ញុំ Now I would like for you to just sit down for just a few សូមបាន minutes. អង្គុយចុះមកផ្លែត We're just going to pray over you. យើងអធិដ្ឋានសម្រាប់លោកអ្នក If you feel the pressure start to build in your បើ chest, យើងមានអារម្មណ៍ថាដូចជាមានសម្ពាធអីមួយនៅក្នុងបេះដូងរបស់យើង or the back of your neck gets hot or ឬក៏យើងមានអារម្ម stiff, ណ៍ថាដូចជាករបស់យើងចាប់ផ្ដើមក្តៅកាហាយ or if you get a headache, ហើយឬក៏យើងមានអារម្មណ៍ថាដូចជាចាប់ផ្ដើមឈឺក្បាលវេប្រកាសហើយ or you may become nauseous, ឬក៏យើងពិបាកយើងផ្ដល់អារម្មណ៍បន្តិច I just want you to take some deep sighs. សូមបងបានដកដង្ហើមវែង Okay, just close your eyes. សូមបិទភ្នែកជាមួយខ្ញុំ Holy Spirit, do your work here ព្រះវិ tonight. ញ្ញាណអើយសូមព្រះអង្គធ្វើការនៅល្ងាចនេះ These are your sons and daughters. ទាំងអស់គ្នាគឺជាបុត្រធីតារបស់ព្រះអង្គ They have a destiny. ពួកគាត់មានជោគវាសនាដែលព្រះអង្គ They កំណ want ត់ to ឲ្យ fulfill their destiny. ពួកគាត់ចង់សម្រេចនូវជោគវាសនាដែលព្រះអង្គត្រាស់ហៅពួកគេ They have a liar, a thief, ពួកគេមានចោរមានអ្នកកុហកនៅក្នុងជីវិតរបស់ពួកគេ trying to rob them of their ដែល destiny. ព្យាយាមលួចនៅជោគវាសនាដែលមាននៅក្នុងជីវិតពួកគេ Break the back of rejection. យើងបំបាក់រាល់ទាំងការបដិសេធទាំងអស់នៅក្នុងជីវិតរបស់ពួកគេ Rejection, you heard the saints of God. Now you go now in Jesus' កា name. របដិសេធឥឡូវនេះយើងបញ្ជាទៅកាន់ឯងត្រូវតែរើឡើងហើយចេញពីពួកគាត់ក្នុងព្រះនាមព្រះយេ Go ស៊ូវ now in ត្រូវតែរើ Jesus' ឡើងហើយ name. ចេញឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវ Rejection, you're finished ការប here. ដិសេធឯងគ្មានសិទ្ធិទៀតទេ Your career of crime and sin is finished. កិច្ចការរបស់ឯងអំពើបាបរបស់ឯងអស់ទៀតហើយគ្មានសិទ្ធិទៀតទេ You are going to hell ឯងនឹងត្រូវបញ្ជូនទៅស្ថានមកជរាជ with the high praises of our God in our mouth ដោយសារតែព្រះអង្គបានបងថ្លៃដ៏អស្ចារ្យនៅក្នុងជីវិតរបស់យើងរួចហើយ and a two-edged sword in our ដែល hand. យើងប្រកាសដូចជាដាវមុតស្រួចនៅក្នុងដៃរបស់យើង We execute judgment យើងដាក់ការវិនិច្ឆ័យទោសទៅលើវិញ្ញាណរបស់ឯង on the strong man of យើ rejection. ងបំបីរត់ទាំងវិញ្ញាណខ្លាំងបំផុតនៅការដែលប្រកាសការបដិសេធក្នុងជីវិតរបស់មនុស្សនេះ And we command you to go in ហើយ Jesus' យើងបញ្ជា name. ឲ្យចេញនៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ